បងគាត់បេះយកមកឲ្យប្រហែលជា2អាទិត្យដែរនេះត្រាំបានធ្វើម្ហូបញ៉ាំឥឡូវខ្ញុំយកផ្លែស៊ូនេះស្ងោជាមួយផ្សិតផានញ៉ាំដាក់ទៀតដាក់ហ្នឹងច្រើនទៅសិតផាញ់នេះស្ងោសិតផាញ់សិតលេខ1សិតម៉ាន់សិតផាញ់សិតម៉ាន់ជាមួយផ្លែអីខ្មែរផ្លែស៊ូអូឆ្ងាញ់ដល់ហើយចាំពុះដាក់ជីហើយធំក្លិនឈ្ងុយឈ្ងុយផ្លក់ទៅសិនផ្លិចប្រៃសាបមានជាតិអត់ណា